គេថាខេត្តសៀមរាបត្រជាក់បាទអត់ត្រជាក់ទេបងប្អូនណាក្តៅណាស់បាទបងក្តៅណាស់គឺ44អង្សាថ្ងៃខ្លះហើយថ្ងៃខ្លះទៀត40អង្សាហើយបាទនៅថ្ងៃបាញ់នេះគឺ40អង្សាបាទហើយថ្ងៃដែលថ្ងៃទី1 44អង្សាបាទហើយក្តៅមែនទេបងប្អូនណាបាទជ្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាថ្ងៃនេះនៅសាលាបឋមសិក្សាមុខនេះបាទបានស្នងការនគរបាលខេត្តសៀមរាបបានចុះមកបាញ់ដើម្បីកាត់បន្ថយកម្ដៅឡើងដល់40អង្សាជាងនៅថ្ងៃទី2ខែ5ឆ្នាំ2024បាទថ្ងៃទី2ខែឧសភាឆ្នាំ2024នេះគឺជារូបភាពដែលសិស្សានុសិស្សកំពុងតែឈរនេះគឺកើតក្តៅបាទម៉ោង1ម៉ោង 1:02 បាទហើយឡានទឹកកើតមកបាញ់នៅម៉ោង1ជាងម៉ោង1ហ្នឹងឯងបាទម៉ោង1ចន្លោះពីម៉ោង1ដល់ម៉ោង2បាទហើយការចូលរៀនហ្នឹងតាមគោលការណ៍របស់ក្រសួងអប់រំបានផ្លាស់ប្ដូរពីម៉ោងធម្មតាមកម៉ោងចូលម៉ោង7ចេញម៉ោង10ហើយពេលរសៀលគឺចូលម៉ោង2ចេញម៉ោង5បាទដោយសារអាកាសធាតុប្រែប្រួលកម្ដៅឡើងខ្លាំងរហូតនៅសៀមរាបយើងនេះដល់44អង្សាថ្ងៃខ្លះបាទហើយថ្ងៃនេះគឺខ្ទង់40អង្សាបាទហើយកម្ដៅមែនទែនហើយកូនគាត់បានយកមួកយកកន្សែងយកទឹកយកអីមកញ៉ាំហើយយកមួកនឹងពាក់ដើម្បីកុំឲ្យកដៅក្បាលហើយអ្នកខ្លះក៏កាន់ដាក់កន្សែងជ្រលក់ទឹកដើម្បីទទូបាទហើយមាតាបិតាសិស្សគាត់បារម្ភកូនណាបាទខ្លាចមានបញ្ហាសុខភាពដែលដោយឡែកបានអរគុណដល់ស្នងការនគរបាលខេត្តសៀមរាបបានជួយបាទមកចុះមកបាញ់ទឹកដល់តាមការស្នើសុំរបស់នាយកនាយិកាសាលាបានបាញ់ទឹកដល់សាលាចំនួន6ឡានបាទហើយចំនួន6ឡាននេះក៏សូមអរគុណច្រើនមែនទែនដល់បងបងខាងឡានទឹកបាទហើយខាងនគរបាលស្នងការខេត្តសៀមរាបបាទអរគុណច្រើនមែនទែនជូនពរបងបងសមាជិកទាំងអស់ជួបតែសំណាងល្អពុទ្ធពរទាំង4ប្រការយុវនៈសុខៈពលិយកំបីឃ្លៀតខ្លាយឃ្លៀតឃ្លៀតឡើយបាទអរគុណច្រើននៃការចូលរួមដើម្បីកាត់បន្ថយកម្ដៅបាទនៅក្នុងបវេនសាលាបឋមសិក្សាមុខនេះហើយក៏មានបងបងខាងទូទាស់បានចូលមកថតដែរហើយសកម្មភាពនេះក៏សូមជូនពរដល់ពុកម៉ែបងប្អូនទាំងអស់មានសុខភាពល្អទាំងអស់គ្នាហើយកូនកូនសាសាលោកសិស្សទាំងអស់លោកគ្រូអ្នកគ្រូបាទមានសុខភាពល្អទាំងអស់គ្នាបាទដើម្បីចូលរួមបាទសកម្មភាពបន្តទៀតនៅក្នុងសាលាបាទហើយសិស្សានុសិស្សក៏បានរៀនសូត្របន្តជាប្រក្តីហើយលោកគ្រូអ្នកគ្រូក៏បានបំពេញភារកិច្ចបានស្រួលបាទអរសុខThank you.
កាសធាតក្តៅពេកបាទនេះថ្ងៃនេះថ្ងៃទី2ខែឧសភាបាទខែឧសភាឆ្នាំ2024ជាអាកាសជាហេតុការណ៍មួយដែលជួបបញ្ហាកាសធាតក្តៅពួតហែងនៅរដូវប្រាំងនេះបាទដូច្នេះសាលាបឋមសិក្សាមុខនេះបានជំនួយជួយខាងបាញ់ទឹកពីស្នងការនគរបាលខេត្តសៀមរាបបានបាញ់ទឹកជូនដល់សិស្សានុសិស្សក៏ដូចជាលោកគ្រូអ្នកគ្រូបាទនៅក្នុងសាលាបឋមសិក្សាមុខនេះបាទដោយសារក្តៅពេកបងប្អូនណាពុកម៉ែបងប្អូនឯអាដាមអរលោកលោកស្រីជំទាវបាទនេះគឺជាសកម្មភាពមួយដែលកូនកូនគាត់ក្តៅខ្លាំងបាទអ្នកខ្លះក៏ដាក់ក្បាលនឹងកសែងជូតទឹកអស់ហើយបាទចលក់កសែងនឹងទឹកទៅដាក់ទូក្បាលហើយអ្នកខ្លះក៏មានមួកបាទហើយនេះឡានកំពុងតែមកដល់នេះគឺឡានទីគេត្រៀមចាក់បាញ់បាទខ្ញុំបាទសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះពុកម៉ែបងប្អូនអាដាមអស់លោកស្រីជំទាវបាទប្រិមត្តក៏ដូចជាលោកគ្រូអ្នកគ្រូសិស្សានុសិស្សទាំងអស់ដែលបានទស្សនាវីដេអូនេះនេះគឺជាកម្រងរូបភាពមួយសម្រាប់ដូចជាកំណត់ហេតុថានៅក្នុងថ្ងៃទី2បានបាញ់ទឹកនៅសាលាបឋមសិក្សាមុខនេះហើយក៏ជាប្រវត្តិសាស្ត្រហើយដែលបាញ់ទឹកលើកទី1បាននៅក្នុងសាលាដែលសារអាកាសធាតុក្តៅពេកណាបងប្អូនម៉ែបងប្អូនហើយកម្ពុជាក៏ដូចជាប្រទេសដតីក៏រងនៅកម្ដៅខ្លៅដែរឆ្នាំនេះបាទហើយក៏សូមចូលរួមដាំដើមឈើទាំងអស់គ្នានៅក្នុងប្រទេសកម្ពុជាយើងឲ្យបានច្រើនដើម្បីកាត់បន្ថយកម្ដៅផែនដីក៏ដូចជាបាននៅ
ជួយដល់ពិភពលោកយើងកាត់បន្ថយនៅកម្ដៅនិងសម្បូរទៅដោយទឹកភ្លៀងផងបាទអរគុណច្រើនពុកម៉ែបងប្អូនចូលរួមទាំងអស់គ្នាយ៉ាងសកម្មបាទហើយយើងបដិញ្ញាចិត្តថាយើងខិតខំធ្វើទាំងអស់គ្នាដើម្បីឲ្យបានជាមូលបដែលបានមានបាទសូមអរគុណច្រើនបាទដែលបានទស្សនាវីដេអូនេះដល់ចប់បាទក៏ដូចជាបានស៊ីបានឡាយបាទអរគុណគ្មានអ្វីជាតបស្នងសងគុណទេមានតែពាក្យថាអរគុណទេសម្រាប់អ្នកមើលទាំងអស់គ្នាបាទសូមអរគុណច្រើនបាទ